OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពចាក់ខ្លួនមន្ត្រីសយដីខាត់ប៉ៃលិនបាទករណីឆោបោកលុយរាប់សែនដុល្លារអីក៏សម្បើមដែរបាទស្ត្រីជាមន្ត្រីសយដីខាត់ប៉ៃលិនម្នាក់ឆោបោកលុយគេជាង200,000ដុល្លារយកទៅទិញដីសាងសង់ផ្ទះសំណាក់រត់ការប្លង់ដាក់ឈ្មោះខ្លួនឯងចុងក្រោយបែកធ្លាយជនរងគ្រោះប្តឹងឲ្យសមត្ថកិច្ចឃាត់ខ្លួនបញ្ជូនទៅតុលាការកាលពីព្រឹកថ្ងៃទី23ខែសីហាអត់សុំខែខែកក្កដាឆ្នាំ2019ដើម្បីដោះស្រាយតាមនីតិវិធីបើយោងតាមប្រភពព័ត៌មានបែបដឹងថាស្ត្រីដែលឈោបោកគេនោះមានឈ្មោះរឿនចរិយាអាយុ32ឆ្នាំជាមន្ត្រីសយដីរស់នៅភូមិអូតាប្រាងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនធ្លាប់ជាប់ពន្ធនាគារម្ដងរួចហើយកាលពីប្រមាណឆ្នាំមុនបាទពិតជាអត់រៀងចាលមែនរៀងពាក់ព័ន្ធនឹងចំនួនដីធ្លីចំណែកជនរងគ្រោះបាទសុំមិនបញ្ជាក់ឈ្មោះទេប៉ុន្តែគេថាមានភេទស្រីរស់នៅភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដែលត្រូវគេបោកលុយអស់ជាង200,000ដុល្លារគណៈជនរងគ្រោះពឹងពាក់ឲ្យស្ត្រីខាងលើទៅរកទិញដីក្នុងតម្លៃ300,000ដុល្លារលុះម្ចាស់ប្រាក់ប្រគល់ឲ្យជា200,000ដើម្បីយកទៅកក់ថ្លៃដីនិងរត់ការធ្វើប្លង់ស្រាប់តែស្ត្រីនេះបានដាក់ឈ្មោះខ្លួនឯងជាម្ចាស់ទៅវិញបាទអញ្ចឹងហើយបានអ្នកចំណាយលុយគេធម្មតាទេគេឲ្យលុយយើងទៅទិញហើយគេឲ្យយើងអ្នករត់ការស្បតែយើងលូបលុនបាទយកលុយគេហើយធ្វើប្លង់ដាក់ឈ្មោះខ្លួនឯងទៀតហើយអ្នកណាមិនក្តៅកាហាយបាទនឹងហើយហើយម្យ៉ាងទៀតលោកស្រីធ្លាប់ជាប់គុកមួយសារហើយអត់រៀងបាទឥឡូវទៀតឥឡូវជាប់គុកលើកទី2បាទជាប់គុកលើកទី2នេះបានសម្រេចហើយបាទអញ្ចឹងសូមឲ្យមនុស្សយើងគ្រប់គ្នាត្រូវបន់ចិត្តធម៌មេត្តាករុណាផងរបស់របស់គេណាគេទុកចិត្តយើងហើយបាទគេឲ្យលុយយើង20-30,000ទៅទិញដីឲ្យគេហើយឲ្យជួយរត់ការកាត់ប្លង់ទៅឈ្មោះគេដល់គេយល់ឃើញថាលោកស្រីហ្នឹងគឺជាមន្ត្រីសយដីទៀតបាទប៉ុន្តែមិននឹកស្មានថាមន្ត្រីសយដីចរិតថោកចឹងទេបាទយកលុយគេហើយធ្វើប្លង់ដាក់ឈ្មោះខ្លួនឯងតែម្ដងបាទមិនអាហ្នឹងសួរថាថ្ងៃក្រោយសួរថានៅសុខអត់វាមិនសុខទេតែគេប្តឹងសើរឺវាជាប់ពួកចឹងបាទវាមិនអាចទេលើកលែងថាយកលុយធ្វើប្លង់ធ្វើឲ្យហើយអាសម្រាប់អាម្ចាស់ដីចោលមកអាហ្នឹងបាទគេលោគេហមឃើញបាទបាទប៉ុន្តែបើសិនជាអញ្ចឹងវានៅលើគុកបាទហើយលោកស្រីដឹងហើយលោកស្រីខ្លួនឯងធ្លាប់ជាប់គុកមួយសារហើយហើយនៅតែមិនរៀងវាអស់ទាស់ហើយបាទអាហ្នឹងមនុស្សវាលុបលុនបើអត់លុបលុនលោកស្រីគាត់ស៊ីអាតម្លៃរត់ការឲ្យគេហ្នឹងក៏លោកស្រីបានចាយស្រួលដែរ20-30,000ណាដីហ្នឹងហើយលោកស្រីធ្វើអញ្ចឹងវាអត់ត្រូវបាទអញ្ចឹងសំជាប់គុកហើយបាទនឹងអបានពាក្យចាស់គេនិយាយថាមនុស្សស្គាល់មុខស្គាល់ឈ្មោះតែអត់ស្គាល់ចិត្តមូលហេតុអីដែរចុះមនុស្សល្អល្អនេះដោយសារមនុស្សខូចអញ្ចឹងគេល្អមួយចំនួនអញ្ចឹងអាអ្នកខូចហ្នឹងតែប្រមាណអ្នកទេអញ្ចឹងថ្ងៃក្រោយអាអ្នកដែលប៉ះពាល់ដែលធ្លាប់ធ្វើអីមួយប៉ះតែអាពួកខូចខូចហ្នឹងរៀងចាលហ្មងសូម្បីយើងល្អយ៉ាងណាក៏ដោយក៏គិតថាមនុស្សពិបាកទុកចិត្តបបាក់ទុកចិត្តមែនស្គាល់មុខស្គាល់ឈ្មោះតែមិនស្គាល់ចិត្តបាទយកពាក្យនឹងមួយទៅហើយធ្វើអីមួយឲ្យបានច្បាស់លាស់ខ្លួនឯងថាពេលខ្លះគេនិយាយមកអាអ្នកបោកប្រាស់ហ្នឹងអាអ្នកបកែបោកនឹងបកែនិយាយណាស់បងបកែនិយាយទៅទីបំផុតអាលួងលោមស្អីស្អីបោកប្រាស់យកលុយយកកាក់អីចឹងដូចរឿងអីលោកស្រីនៅខាងសូយ៉ាងដីខេតប៉ៃលិនហ្នឹងចឹងបាទមិនដឹងថាគាត់ចេះច្រៀងព្រោះប៉ុណ្ណាទេបាទបើគាត់និយាយព្រោះប៉ុណ្ណឹងហើយសម្មច្រៀងដឹងព្រោះប៉ុណ្ណាចង់ឲ្យគាត់ច្រៀងមកបត់អេស្ដាប់មើលព្រោះអត់ដោយការនិយាយនឹងអត់ហើយគណិតបាទគេថាមានគណិតពឹសពុលបាទមុខស្រស់ញញឹមស្រស់តែចិត្តពឹសពុលខ្មៅកខ្វក់នឹងដែលគេថាមនុស្សមួយចំនួនឥឡូវហ្នឹងគេចេះតែខ្លាចក្រែងអាមនុស្សល្អក៏ដូចមនុស្សអាក្រក់អាមនុស្សអាក្រក់ដូចមនុស្សល្អច្បុកច្បល់នៅជាមួយគ្នាអញ្ចឹងបើសិនតែយើងសែកគប់ចំអ្នកល្អទៅយើងល្អអញ្ចឹងទៅសែកគប់ចំអ្នកអាក្រក់ពឹសពុលអញ្ចឹងទៅពិបាកណាស់មនុស្សឥឡូវនេះបាទពិបាកទុកចិត្តណាស់អញ្ចឹងបានគេចេះតែខ្លាចក្រែងអញ្ចឹងអាដូចលោកស្រីអញ្ចឹងពិបាកណាស់បាទអញ្ចឹងមិនថាមនុស្សយើងខំខិតខំសាងល្អទៅអំពើល្អទៅកើតចាស់ឈឺស្លាប់ដូចតែគ្នាទេយូរនឹងឆាប់
100ឆ្នាំទៀតបាត់គ្នាអស់ហើយបាទបាទខំខិតខំធ្វើល្អទៅធ្វើប៉ុនធ្វើទៀនទៅមានលុយឲ្យចែកអ្នកក្រចាយខ្លះផងបាទក៏មកមានលុយក្តោបក្រាបតឯងអនាគតទៅគង់តែអូយប្រហែលនិយាយបាទសូមអរគុណបាទសម្រាប់ស្ថាបនិកគ្រាន់ថាអ្វីដែលយើងដឹងប៉ុណ្ណាយើងនិយាយប៉ុណ្ណឹងបាទបាទនឹងហើយលោកដល់មានពណ៌មានអីបន្ថែមទេដងដោយអត់មានអីទេបងដូចបាទអញ្ចឹងអឺខ្ញុំចង់និយាយពីនេះពីនោះបន្តិចបាទបាទអឺឥឡូវនេះយើងទាំងអស់គ្នាបានជ្រាបហើយអឺលោកហ៊ុនសុខាហើយនិងអ្នកកសែតម្នាក់ទៀតនោះគឺត្រូវបានតុលាការអនុញ្ញាតឲ្យគាត់នៅក្រៅឃុំបណ្ដោះអាសន្នហើយគឺមិនខុសខ្លួនទេគឺឲ្យគាត់ចេញតាំងពីយប់ថ្ងៃទី23មកម្លេះបាទម្សិលមិញនឹងព័ត៌មានរបស់ខាងលោកហ៊ុនសុខាដែលជាប្រធានក្លឹបឯករាជ្យនោះហើយនិងអ្នកកសែតម្នាក់ទៀតដែលជាប់ពាក់ព័ន្ធនឹងការចុះទៅផ្សាយរឿងដីធ្លីនៅខេត្តសែននោះបាទអញ្ចឹងនឹងជាព័ត៌មានមួយដែលយើងគាត់សង្ខេបទេហើយមួយទៀតគឺថាអ្នកភូមិកោះរះបាទអ្នកភូមិកោះរះក្រោមអឺពួកគាត់បាននិយាយប្រាប់មកថាពួកគាត់ព្រមទទួលលុយក្នុង1ម៉ែត្រការ៉េ20ដុល្លារទាំងស្រុកទឹកភ្នែកបាទបាទនឹងអ្នកភូមិកោះរះគាត់បាននិយាយអញ្ចឹងគាត់ថាគាត់ព្រមទទួលយកលុយ20ដុល្លារក្នុង1ម៉ែត្រការ៉េនឹងទាំងស្រុកទឹកភ្នែកបាទគាត់មិនចំទាស់ទេពួកបើមិនទៅយកខ្លាចថ្ងៃក្រោយវាយូរបាទបាទអញ្ចឹងពួកគាត់នាំគ្នាទៅយកចង់អស់ហើយឥឡូវនេះបាទបាទប៉ុន្តែយើងរងចាំមើលថាតើដំណោះស្រាយផលប៉ះពាល់ដំណាំពួកគាត់តើអាជ្ញាធរសងគាត់ដែរឬអត់បាទបាទនឹងមួយទៅហើយមួយទៀតនោះគឺរឿងនៅខេត្តគិនស្វាយអីនៅស្រុកគិនស្វាយខេត្តកណ្ដាលដែលពាក់ព័ន្ធនឹងរឿងដីជនពិការណាណាឈ្មោះសុកវាសនានោះគាត់បានសំណូមពរសូមឲ្យលោកអាបាលស្រុកគិនស្វាយមេត្តាពន្លឿននៃការស្រាវជ្រាវដោះស្រាយជូនពួកគាត់ផងព្រោះថាលោកអភិបាលខេត្តបានធ្វើលិខិតទៅចៅហ្វាយស្រុកហ្នឹងយូរខែមកហើយប៉ុន្តែអត់មានឃើញមន្ត្រីណាចុះទៅសួរនាំសោះអញ្ចឹងគាត់បានផ្ដាំមកថាសូមឲ្យ TNN ជួយខ្សឹបប្រាក់ផងបាទក្រៃលោកបានលឺទៅដល់លោកអភិបាលខេត្តស្រុកគិនស្វាយបាទអញ្ចឹងសង្ឃឹមថាលោកមេត្តាជួយមើលផងជនពិការបាទគាត់ជាទាហានពិការណាអញ្ចឹងពីមុនយើងត្រូវការគាត់ណាដើម្បីការពារជាតិដល់ពេលឥឡូវគាត់ពិការដោយសារជាតិបែរជាគាត់មកផ្ទះវិញគេរំលោភយកដីគាត់អស់បាទកំសត់ពេកហើយបាទហើយគាត់មានកូនដល់5នាក់នៅក្នុងបន្ទុកបាទហើយគាត់សប្តាហ៍ថ្ងៃជន់ពិការម្នាក់ដែលពិការជើងហើយគាត់ឆ្លៀតរត់កង់3ចិញ្ចឹមគ្រួសារបាទបាទហ្នឹងហើយហ្នឹងព័ត៌មានត្រួសត្រាសដែលខ្ញុំចង់ជំរាបជូនទៅថ្នាក់ដឹកនាំក៏ដូចជាអ្នកពាក់ព័ន្ធមេត្តាចូលរួមដោះស្រាយលើបញ្ហាវិវាទផ្សេងៗដើម្បីជូនទៅប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាឲ្យមានសេចក្តីសុខទាំងអស់គ្នាទៅបាទ